បាទនេះនៅតំបន់អូស្មាច់ដែលច្រកអូស្មាច់ចម្បាំងខ្មែរថៃបាទគឺថាកម្មភាពពួកថៃនៅតែប្រភ្លើងចូលបងប្អូននេះបាទមិនដឹងជាធ្វើមានគោលបំណងអីទេបាទខាងខ្មែរយើងហាមគាត់ហើយវាស្លាប់បាទបាទខ្ញុំក៏ស្គាល់ខ្ញុំថាយុទ្ធសាស្ត្រពួកថៃបាទគឺវាចូលជើងណាចាប់ដើមរុញច្រានខ្មែរយើងចេញចាប់ដើមរីឡាលុះនេះយុទ្ធសាស្ត្ររបស់ថៃចឹងណាបាទយើងតាមបទពិសោធន៍ខ្ញុំគាត់ធ្វើការស្គាល់នៅជុំដើមបាទ3ឆ្នាំទៅតាំងពីជំរាបរាពីពួកថៃចឹងមកទៅវាមកចឹងវារុញច្រានភាគីកម្ពុជាយើងចេញវាចូលជើងរួចវាយកឡាលុះរុញវាយកឡាលុះមកពាត់ទៅថារបស់វាបាទនេះបទពិសោធន៍ជាក់ស្ដែង មិថុនាឆ្នាំ2025បាទនេះនៅទីតាំងនៅក្នុងច្រកអូស្មាច់បាទនៅមាត់ច្រកតែម្ដងបាទប្រិមិត្តយើងគឺត្រូវបានកម្លាំងទាហានថៃបាទនៅតែបន្តធ្វើសកម្មភាពក្នុងការដាក់បាទដាក់ខ្សែលួសបាទហុំព័ទ្ធដដែលដោយមានការរារាំងទោះបីជាមានការរារាំងពីទាហានខ្មែរយ៉ាងណាក៏ដោយបាទហើយបាទខាងទាហានថៃនេះដូចហាក់បីដូចមានបាទការចរចាក៏ដូចជាការណែនាំដូចជាការសម្របសម្រួលតាមរយៈអឺមេប្រធានច្រកអន្តរជាតិអូស្មាច់ឬក៏ដូចជាសមត្ថកិច្ចនៅក្នុងច្រកនេះតែម្ដងបាទទោះបីយ៉ាងណាក៏ដោយក៏ខាងគូភាគីខាងថៃនេះគឺមិនព្រមបាទគោរពទៅតាមបាទការអឺមិនគោរពទៅតាមការណែនាំក៏ដូចជាការសម្របសម្រួលនោះទេបាទនៅតែចាំចិត្តបាទនៅតែបន្តនៅក្នុងសកម្មភាពបាទនៅតែយកបន្លាលួសនៅក្នុងការវាយប្រហុំពាត់នៅក្នុងការដែលទាហានយើងខាងគូភាគីកម្ពុជាយើងនៅមានការហាមឃាត់មិនឲ្យបន្តក្នុងធ្វើការសកម្មភាពបាទយកបន្លាលួសយកមកបិទនៅទីតាំងនេះទេបាទហើយយើងអត់ដឹងថាខាងគូភាគីថៃនេះគឺគាត់គិតយ៉ាងម៉េចទៅទេបាទហាក់បីដូចមិនស្ដាប់បាទទាហានកម្ពុជានោះទេបាទហើយដោយអាជ្ញាធរប្រចាំច្រកនោះបានហាមឃាត់មិនឲ្យគាត់ធ្វើសកម្មភាពក្នុងការបន្តបាទយកអឺបន្លាលួសយកមកបិទទៅទេបាទហើយយើងឃើញថាបន្លាលួសមិនខ្វះទេណាបងប្អូនប្រិយមិត្តយើងគឺនេះសិតតែបន្លាលួសប៉ុន្តែគាត់នៅតែបន្តបាទបាទនៅតែបន្តសកម្មភាពបាទបាទយកលួសយកមកបិទក្នុងការរារាំងសកម្មភាពដដែលដែលបាទយើងហើយយើងឃើញថាទាហានកម្ពុជាយើងបាទហើយក៏ដូចជាខាងនគរបាលបាទព្រំដែនបាទប្រចាំនៅខាងច្រកអន្តរជាតិអូស្មាច់នេះបាទគាត់ធ្វើការហាមឃាត់ហើយប៉ុន្តែនៅហាមឃាត់មិនបានណាបងប្អូនប្រិយមិត្តយើងគឺនៅតែបន្តធ្វើសកម្មភាពក្នុងការដាក់បន្លាលួសដដែលបាទហើយសូមបញ្ជាក់ផងដែរថាថ្ងៃនេះគឺជាថ្ងៃទីបាទ11ខែមិថុនាឆ្នាំ2025បាទ។